បន្ទាប់តទៅនេះខ្ញុំបកណាសូមនិមន្តបដិជគុណយុទ្ធសូមឡើងនិមន្តនៅលើវេទិកាដើម្បីព្រះអង្គទៀតសុទ្ធមានធរណីកានៅមុនគេបាទណាសុទ្ធទៅមុនទៀតមុនឡើងលើវេទិកាមុនព្រះអង្គបងស៊ូសូមជម្រាបពរដល់ញាតិញោមទាំងអស់មកពរអត់ដល់ពីយើងនេះគិតពុតព្រះអង្គទេមិនហ៊ាននិយាយច្រើនទេកុំឲ្យអស់ពេលបើពរសូមចូលរួមចូលរួមពុតនៅខាងក្រោយបងដើម្បីសាទរខ្ញុំមិនដែលរៀបចំទៅចូលបងបាទប្រឹងប្រែងដើម្បីជាតិខ្មែរបងពរយើងបាននិយាយគ្រប់ទៅពេលហ្នឹងដល់ឆ្នាំមកហើយនិយាយថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីនេះគឺប្រជាពលរដ្ឋខ្មែរចង់បានយើងចង់បានណាស់យើងធ្វើការច្រើនណាស់ជាមួយមជ្ឈដ្ឋានជាតិអន្តរជាតិដើម្បីបានសម្រេចដល់កិច្ចព្រមព្រៀងនឹងប៉ុន្តែយើងដឹងថាគេអត់ចង់បានទេតាំងពីដំបូងមកបងប្អូនណាគេអត់ចង់បានទេបងប្អូនទាំងខ្មែរដែលខាងគេឬប្រទេសដែលគេមិនចង់បានដូចជាវៀតណាមនេះគេអត់ចង់បានទេគេចង់ឲ្យទទួលស្គាល់គេតាំងពីដំបូងមកបងប្អូនចឹងហើយបានតែយូរណាស់តម្រាំតែបានសម្រេចដល់កិច្ចព្រមព្រៀងនឹងដោយសារគេតល់ច្រកផងបងប្អូនគេជៀសមិនរួចដល់កិច្ចមិនរួចដល់ក៏បានចុះហត្ថលេខាទៅដូច្នេះគេមិនចង់បានគេមិនពេញចិត្តគេប៉ុន្តែគេជៀសមិនរួចអន្តរជាតិទៅមូលជាតិខ្មែរហ្នឹងគេចង់បានមកបងហើយយកទៅដល់ហើយគេយកទៅប៉ុន្តែគេអត់ធ្វើតាមទេបងប្អូនគេអត់គោរពអីទេគ្រប់ចំណុចទាំងអស់បងប្អូនទាំងខ្លឹមសារស្មារតីអីគេអត់ធ្វើតាមទេបងប្អូនមានតែលើกระดาษមានតែក្នុងសម្ដីហ្នឹងទល់តែសពថ្ងៃហ្នឹងបងប្អូននៅរឿងវិញចឹងបងប្អូនដូច្នេះអំណាចស្រុកខ្មែរនោះគឺក្រោយមកនោះបោះឆ្នោតខ្លែងខ្លាយតតគេចោលខ្លាយចាញ់គេអីចឹងដូច្នេះវាអត់បានការអីទេអំណាចទាំងអស់ហ្នឹងយើងអត់ទទួលស្គាល់ទេបងប្អូនយើងប្រើប្រាស់អំណាចបានមកពីការប្លន់ទៅបងប្អូនយកជាការអត់បានផងមានអំណាចស្របច្បាប់ទេនៅស្ថាប័នជាតិនោះមិនស្របច្បាប់ទេបងប្អូនមិនមែនកើតចេញពីឆន្ទៈប្រជារាស្ត្រខ្មែរទេពីព្រោះมันមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្របតាមកិច្ចព្រមព្រៀងសន្តិភាពប៉ារីស្របតាមរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាយើងមិនដែលទទួលស្គាល់រដ្ឋាភិបាលអស់នឹងទេបងប្អូនជាពិសេសតាំងពីឆ្នាំ2018មកពីព្រោះវាអត់មានការបោះឆ្នោតត្រឹមត្រូវបងប្អូនដូច្នេះអំណាចនេះគឺបានមកពីប្លន់ទេបងប្អូនហើយយើងហៅយើងនិយាយចេញពេញមាត់ទៅទៅសេផ្សាយថាអំណាចនឹងកាន់កាប់ដោយពួកចៅ500បងប្អូនតុលាការហ្នឹងក៏តុលាការចៅ500ទៅរកយុត្តិធម៌អីបានបងប្អូននីតិបញ្ញត្តិនីតិប្រតិបត្តិអត់មានទេណាបងប្អូនមានតែពាក្យហ្នឹងបងប្អូនអំណាចនៅលើបុគ្គលម្នាក់បាក់ពួកបន្តិចតួចហ្នឹងមកបងគេធ្វើអីសែងចិត្តមកបងហើយនៅមានបរទេសមកច្បុកច្បល់ពេញនឹងថតមកបងអញ្ចឹងនិយាយខ្លីចឹងចុះវាអត់មានស្អីបាទអត់មានស្អីឥឡូវយើងសង្ឃឹមលើអីសង្ឃឹមសំខាន់ជាងគេអាត្មានិយាយឲ្យនិយាយទៀតទៅសេផងថានៅលើប្រជាពលរដ្ឋខ្មែរភ្ញាក់រលឹកក្រោកឡើងរាប់លានអ្នកទៅណាដំណើរគ្នាស្រុះគ្នាដើម្បីទាមទារឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ដើម្បីឲ្យមានស្ថាប័នជាតិត្រឹមត្រូវស្របច្បាប់កើតចេញពីឆន្ទៈរាស្ត្រមកបងបើអញ្ចឹងអត់ដោះស្រាយបញ្ហាអីទាំងអស់មកបងទៅទេសោះគ្មានសង្ឃឹមអីថាមានការកែលម្អអីទេមកបងណាបងបើមិនមានរដ្ឋាភិបាលស្របច្បាប់កើតចេញពីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌អត់មានដោះស្រាយបញ្ហាអីទេបងប្អូនច្បាស់ចេះបងប្អូនច្បាស់ចេះដូច្នេះទៅបដូរបងប្អូនដូរឬមិនដូរបងប្អូនហ្នឹងបងប្អូនហ្នឹងអត់មានដោះស្រាយបញ្ហាអីទេបងប្អូនបើមិនបដូររបបហ្នឹងបានតែហៅស្អីផងទេអត់បានតែទទួលស្គាល់រដ្ឋាភិបាលអស់នឹងផងបងប្អូនអត់ទទួលស្គាល់ផងបងប្អូនហើយដើម្បីឲ្យមានឯកភាពជាតិអីអស់នោះបើមិនមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌វាអត់មានឯកភាពជាតិនឹងទេជាតិនឹងមិន
មានសាមគ្គីមិនមានការរួបរวมគ្នាមិនមានកម្លាំងទេដើម្បីការពារខ្លួនបងប្អូនប្រឆាំងនឹងប្រជាមិត្តបងប្អូនដែលគេចង់យកប្រទេសយើងយកទឹកដីយើងបងប្អូនធ្វើជាឧបករណ៍របស់គេឥឡូវហ្នឹងពួកគេហៅថាពួកមហាមិត្តដែលអេតចាយបងប្អូនមិនហៅដៃថែបមហាមិត្តដែលអេតចាយបងប្អូនហ្នឹងបងប្អូនឥឡូវហ្នឹងប្រជាពលរដ្ឋខ្មែរយើងថាបបួលឲ្យគាត់ក្រោកឡើងកុំក្រោកឡើងម្ដង2 3នាក់គេចាប់គេចងគេដាក់គុកមកបងក្រោកឡើងម្ដងច្រើនលានអ្នកដំណើរគ្នាមកបងគ្រប់ទិសទីនឹងបានយកជ័យជំនះអាត្មាថាពួកប្រាជ្ញាហ្នឹងរត់ផាកញ៉ាំទៅបើក្រោកឡើងរាប់លានអ្នកដំណើរគ្នាមកបងហើយក្រោកឡើងទៅ2 3នាក់មានរឿងរាល់ថ្ងៃហ្នឹងបងប្អូនឥឡូវថាម៉េចទៅមានអ្នកខ្លះគេសួរគេថាគេឆ្លើយមកវិញដល់អាត្មាថាអញ្ចឹងសរសេរអញ្ចឹងទៅគេថាវាអត់មានមេបងប្អូននោះបញ្ហាអត់មេបងប្អូនក្បាលម៉ាស៊ីនបងប្អូនរឿងហ្នឹងត្រូវដោះស្រាយបងប្អូនណាអាយដល់អស់លោកអ្នកនយោបាយសូមមេត្តាគិតគូររឿងហ្នឹងជាពិសេសពីរឿងគេត្រូវការមេណាបងប្អូនធ្វើម៉េចបបួលនាំណាត់ពេលគ្នាដើម្បីងើបឡើងដំណើរគ្នាមកដូចជាមួយគ្នាច្រើនលានអ្នកគ្រប់ទិសទីពេញនគររបស់បងប្អូនដោយសន្តិវិធីបងប្អូនដោយអហិង្សាហើយសម្ដែងឆន្ទៈបណ្ដៃមតិថាចង់បានអីបងប្អូនណាប្រជាពលរដ្ឋខ្មែរតែប៉ុណ្ណឹងអញ្ចឹងអាត្មាខ្ញុំកណាមចាំបាច់និយាយអីវែងច្រើនទេមកទេប៉ុណ្ណឹងបានដែរបងប្អូនសូមអរគុណបងប្អូនសូមអរគុណនៅនឹងសិននេះគេនេះបងប្អូនសូមជួយលោកប្រធានខមាស៊ីខាងវិទ្យាអង្គការកាតូឡាងហើយលោកម៉ែនថាវរសូមជួយឡើងមកលើបាទសូមមិនឃើញបងប្អូនណាដែលមានបំណងចង់ថតសូមមេត្តាផ្លែទៅនេះបដិជនទូលមុនទៅមកខ្លួនអេក៏ទៅកុំសេទុសិទ្ធិណាបញ្ចប់តទៅនេះខ្ញុំបាទសូមអញ្ជើញលោកប្រធានមេត្តាមានប្រសាសន៍សូមថ្លែងគុំប្រសង់សូមជម្រាបសួរបងប្អូនជាទីគោរពវត្តមានយើងម្នាក់ដែលមកបង្ហាញមុខនៅទីនេះហើយសូមសម្ដែងការគោរពឲ្យកោតសរសើរចំពោះអ្នកដែលអញ្ជើញមកពីឆ្ងាយមានមកពីស្វីសមានមកពីបែលហ្សិកមានមកពីអាល្លឺម៉ង់ហើយបងប្អូនដែលធ្វើដំណើរមកពីខេត្តឆ្ងាយមួយថ្ងៃវល់ល្ងាចធ្វើដំណើរហើយទីទៀតត្រឡប់ទៅវិញបងប្អូនបានបង្ហាញការលះបង់ភាពស្មោះត្រង់ចំពោះប្រទេសជាតិគួរឲ្យគោរពចឹងហើយបានវត្តមានរបស់យើងម្នាក់នៅពេលនេះសម្លេងរបស់យើងម្នាក់ដែលយើងបញ្ចេញគឺមានសារៈសំខាន់ជាទីបំផុតដោយសារប្រជារាស្ត្រខ្មែរនៅលើទឹកដីប្រទេសកម្ពុជាអត់មានសេរីភាពសម្ដែងមតិត្រូវគេគំរាមកំហែងលួចសម្លាប់ចាប់ដាក់គុកដូច្នេះគ្នាមិនអាចនិយាយស្ដីអីបានទេទួលនីតិរបស់យើងខ្មែរដែលរស់នៅឯនាយសមុទ្រដែលមានសេរីភាពសម្ដែងមតិយើងត្រូវតែបញ្ចេញសម្លេងរបស់យើងក្នុងនាមប្រជាពលរដ្ឋខ្មែរទាំងមូលហើយសម្លេងយើងដែលយើងត្រូវតែបញ្ចេញបញ្ជាក់ឲ្យកាន់តែច្បាស់ឡើងគឺយើងនៅតែទាមទារសេរីភាពលទ្ធិប្រជាធិបតេយ្យនិងឯករាជ្យភាពចំពោះប្រទេសកម្ពុជាយើងអត់លះបង់ការតស៊ូរបស់យើងទេយើងនៅតែស្មោះត្រង់ជាមួយជាតិស្មោះត្រង់ជាមួយប្រជារាស្ត្រខ្មែរគេអត់អាចមកសម្លុតយើងទេគ្មាននរណាមកទិញយើងបានទេដូច្នេះយើងអត់ខ្លាចយើងអត់លក់ខ្លួនអត់លក់សម្បញ្ញៈឧត្តមកតេរបស់យើងនៅតែស្មោះត្រង់ជាមួយប្រទេសជាតិជានិច្ចសូមបងប្អូនជនរួមជាតិដែលរស់នៅលើទឹកដីប្រទេសកម្ពុជាកុំអស់សង្ឃឹមឲ្យសោះនៅទីណាមានជនជាតិខ្មែរនៅទីនោះគឺមានព្រលឹងខ្មែររស់រវើកយើងនឹងតស៊ូជានិច្ចដើម្បីឲ្យកម្ពុជារួចផុតពីអំណាចផ្ដាច់ការសព្វថៃអំណាចកញ្ចាស់បរទេសអំណាចបំផ្លិចបំផ្លាញជាតិ
យើងត្រូវតែតស៊ូដើម្បីសង្គ្រោះជាតិយើងឲ្យតលទៅបានជ័យយោកម្ពុជាអមតៈណាចង់និយាយទៀតដល់ពេលវេលាបានមកដល់ហើយយើងនឹងmes chers amis, alors comme vous le savez, notre sénateur, M. André Gattolin, est ici parmi nous. Tu es notre sénateur de cœur. J'aimerais qu'on l'applaudisse parce qu'à chaque combat, à chaque manifestation, il est là. Et je crois que M. Gattolin a de nombreuses choses à dire, peut-être aujourd'hui. Toujours. Donc on va lui laisser la parole. Mais s'il vous plaît, un tonnerre d'applaudissements. Bonjour à toutes et à tous. Je suis toujours content d'être avec vous parce que je crois que les liens entre le Cambodge, votre magnifique pays, et la France sont, ou en tous les cas doivent être indéfectibles, ne doivent pas se discuter, même si parfois le cynisme des diplomates et des responsables politiques français ne sont pas au rendez-vous. Alors, on s'était vu, il y avait eu plusieurs manifestations, on avait fait un colloque, une rencontre au Sénat, là en juillet, avant les élections indignes qui se sont produites, qui ont répété comme un disque rayé par rapport au parti de la bougie, la même interdiction que celle qui avait frappé 6 ans plus tôt le parti du sauvetage national. Alors je voudrais dire aujourd'hui, une manette est aux manettes. Ok. Mais j'ai l'impression que c'est une voiture sans conducteur. Vous savez, ces voitures qui roulent toutes seules. Alors, il n'y a pas une intelligence artificielle, il n'y a même pas du tout d'intelligence dans cette voiture. Il y a papa qui est derrière, qui continue à tenir le volant. Il y a des responsables chinois qui tiennent notre parti. Et puis, il y a des responsables vietnamiens qui essayent aussi de tourner le volant dans une autre situation. Ce qui est terrible, c'est que cette voiture, ce n'est pas une voiture, ce n'est pas la propriété de la famille Han, de Hun Sen ou de Han Manet ou de quelques généraux, c'est votre pays. Et ce qui est en jeu aujourd'hui, c'est bien sûr la démocratie, mais c'est la souveraineté de ce pays. Il y a 3 jours, Han Manet, je crois, s'est rendu au Vietnam, a rencontré les responsables vietnamiens pour expliquer tout le bien et tout l'apport des fameuses routes de la soie, ou plutôt l'initiative des routes et de la ceinture. La ceinture, on la sert surtout au peuple cambodgien. Il s'est fait le VRP, comme il est en train de vendre, par appartement, complètement ce pays. Ce pays n'a plus sa souveraineté. Les accords de Paris de 1991 posaient l'indépendance, l'absence de troupes étrangères dans le pays. Ce qui se passe à Réam, ce qui se passe à côté de Sihanoukville, c'est plus simplement un port commercial, un débouché pour la Chine, c'est aussi un port militaire et stratégique qui est en train de se construire en faveur et uniquement en faveur de la Chine. Donc je crois qu'aujourd'hui, il faut le dire, très récemment, il y a un groupe de chercheurs internationaux qui font un index de l'influence chinoise dans le monde. Le Cambodge arrive au 2e rang après le Pakistan, des pays qui dans tous les domaines subit de plus l'influence médiatique, économique, technologique, politique, répressive de la Chine. On est en train d'essayer d'effacer un pays de la carte. C'est votre pays, c'est notre pays ami historique. Et je crois qu'aujourd'hui il faut se battre pour la démocratie, pour des élections libres, pour le retour à un multipartisme équitable et juste, mais il faut se battre d'abord pour que le Cambodge reste le Cambodge, ne soit pas vendu en appartement, ne soit pas cette voiture folle qui va vers le précipice dans le golfe de Thaïlande avec l'arrivée et la présence partout d'une puissance étrangère. Je serai encore avec vous dans ce combat, même si c'est un combat long et difficile, mais je suis fier, je suis heureux de voir que le peuple cambodgien est à la hauteur et qu'il mérite la démocratie, démocratie pour le Cambodge. Bravo!